តោមមើលតោមចាស់ហែងនៅទេខ្ទម តោមើល តោម អើ សួម ខ្ញុំនៅណា តោមសួមឆ្លើយអញ មើល ទាញ ណែណែណែ ណែទៅចូលខ្ញុំ អញអញ មើលទៅណែដាក់ឲ្យណែ អញរកភ្នងវាយខ្ទមនឹងតិចសួមចាស់ហែងនៅសួរអត់ឆ្លើយចេះ ខ្ញុំសិនមក មើលណែម្ចាស់ខ្ទមដើរអូ អូ ត្រង់បាត់ហើយ នៅឯនេះមិននឹកឯងឆ្លើយមិញស្មានខ្ទមតើ ហើយមានកាយបានចូលមកដល់ក្នុងផ្ទះរបស់ខ្ញុំអញ្ចឹង អូខ្ញុំមកនេះអូអូលោកប្រុសហេ តាមក៏ពិតទៅបងពីមើលដែរ ស្រេចតម្រង អើយ ឯងតាមរមមិន យេ ថិត ហើយចូលមកគ្នានេះមកចូលតាណា អូលោកប្រុស បាត់លោកប្រុស ដូច យូរ រៀង ខែ ចាស់ណា ថ្ងៃ ស់លោកប្រុស យេវាធម្មតាទេមនុស្សតែគ្នាយូរហើយវាកាន់តែមានការវេចំណាស់អញ្ចឹងហើយ ខែលោកប្រុសមកជួញដូរហូលប្រមួងឲ្យបាត់ប្រវិចបាត់អីទៅណាអស់ ខ្ញុំមានប្រពន្ធមួយទៀតហើយណាបង ស្រេច អា មានប្រពន្ធទៀតណា និយាយលាក់បាំងឲ្យទៅគឺ យកនៅឯណា តូនហ្នឹង ហើយចុះយកប្រពន្ធចុះអ្នកស្រីនៅឯផ្ទះហើយអ្នកប្រុសគិតល្មិច ខ្ញុំមានគិតយ៉ាងម៉េចទេខ្ញុំគិតថាខ្ញុំនឹងយកតំណែងនេះប្រាប់ត្រង់ចំពោះប្រពន្ធរបស់ខ្ញុំ ណែអ្នកប្រុសដឹងអត់អ្នកប្រុសមកបាត់យូរខែថ្ងៃហ្នឹងណាខ្ញុំនៅឯស្រុកជាមួយអ្នកស្រីហ្នឹងអូឥឡូវអ្នកស្រីណានឹងខ្ញុំមកបានបង្កើតបានកូនមួយហ่ะ ស្អី អ្នកស្រីឆ្លងតលេបង្កើតបានកូនមួយជាមួយខ្ញុំហ្នឹង ហ៎ កូនខ្ចីហ่ะ និយាយតាមត្រង់ប្រាប់ខ្ញុំឲ្យច្បាស់ច្បាស់ កូនប្រុសទៀតណា ជាមួយ អាអាក្មើនអ្នក ជាមួយបង ធ្លាប់ ពីមើលឯងតែម៉េចហ៎ ហ៎ ជាមួយបងពីមើលឯងតែម៉េច អ្នកស្រីហ្នឹងណាកូនខ្ចីមានកូនជាមួយអ្នកប្រុសពេលអ្នកប្រុសមកបាត់នឹងខ្ញុំនឹងមើលថែបំរើអ្នកស្រីនេះ អើយចឹងទេហ៎ ខ្ញុំគ្មានតែ ស្មាន ស្អីស្អី តែថា ខ្ញុំ ខ្លាចតែខ្ញុំមិននៅក្នុងវិមានរបស់ខ្ញុំបែរជាមានលួចតំណាក់តំណងជាមួយនឹងប្រពន្ធរបស់ខ្ញុំគឺអត់បានទេឬទេ អូខ្ញុំហ៊ានទេលោកអើយខ្លាចឡើងអាកាសដែក យល់បើសិនជាយល់អញ្ចឹងគឺល្អហើយគេហៅថាការរាប់អានឲ្យច្បាស់ជាការរាប់អាន ខ្ញុំ មិន មិនណា ត្រូវណាយកអាការរាប់អានហើយបំពេញទេ ខ្ញុំមិនណាទៅលេបចូលនោះ ល្អឥឡូវចេះហើយមកមានការអីហេតុអីបានជាដឹងតែខ្ញុំនៅទីនេះ អេខ្ញុំមកនេះ នាំសម្ គឺ បត្តិ ខ្ញុំនាំសបុតមក សបុតពីអ្នកណាទៅ ខ្ញុំជូនសបុតមកខ្លាចវាងវែងផ្លូវសបុតម្នាក់ឯងគ្នាវាមិនហ៊ានមក អើយ អញ្ចឹងបានខ្ញុំ មក ជូនមក បោះអ្នកណា សបុតនេះនងគេហង គេណា មានមួយឆ្អាបទឹកដោះនង អ្នកណាគេ សម្បត្តិអ៊ំស្រី អូប្រពន្ធរបស់ខ្ញុំហ៎ ប្រពន្ធណាមួយរត់ចោលនង បងឲ្យកុំចេញអញ្ចឹងអញ្ចឹង ប្រពន្ធលោកប្រុសហ្នឹងណា បងពីមើលណា បាត់ តែ លោកប្រុស ក៏ពិតទៅ យូរ ខ្ញុំអាណិតនាងនាងគឺជាមនុស្សក្រីក្រនៅតែពីអ្នកបងប្អូនទេហើយខ្ញុំអញ្ចឹងចាស់ថាអាណិតស្អត់ជាងស្រឡាញ់ អុក អញ្ចឹង ពេលគេក្រអាណិតយកគេធ្វើប្រពន្ធ អើយបងអើយធ្វើមិននាងស្អាតហើយណាមួយអត្តចរិតរបស់នាងល្អល្អប្រហាក់ប្រហែលនឹងជាមួយនឹងប្រពន្ធដើមរបស់ខ្ញុំដែរ អូចាំតែយកយាយមួយនៅក្បែរផ្ទះខ្ញុំដែរអាណិតគាត់កព្រីកព្រាកមុំចាស់ អេយើងទៅយកទៅអីបើសិនជាងយើងយកគាត់យើងគោរពគាត់ជាចាស់ជាទុំ យាយនោះក្របបាក់បបិនគ្មានកូនគ្មានចៅឆ្នាំហ្នឹង62ហើយចាំតែយកយាយនោះផងបើ បងឯង គួយតែដើរ កុំចេញចឹង យកឃើញគេក្រអាណិតយកធ្វើប្រពន្ធ យីនាងនៅក្នុងព្រៃបងឯងមើលខ្ទមរហៃរយះរយាយអានេះទៅខ្ញុំមកដល់ទៅខ្ញុំអាចជួយជួយជួលឲ្យបានខ្លះនេះបងឯងមើល បាទឥឡូវអញ្ចេះសបុតហ្នឹងអ្នកស្រីមិនដឹងទៅសេហ្នឹងមានខ្លឹមសារថាម៉េចទេប៉ិនគ្រាន់គាត់គ្រាន់តែផ្ដាំតាមមាត់តាមខ្ញុំហ្នឹងថាធ្វើម៉េចឲ្យលោកប្រុសឆាប់វិលត្រឡប់ទៅវិញបានមើលមុខកូនផង អញ្ចឹងហ៎ កូននោះកូនបើនិយាយពីខ្លួនប្រានអាស្អីចងុយងុយនោះដូចលោកប្រុសបេះដាក់ប៉ិនដល់ប៉ិនដល់មុខមុខដូចអតបិពជាការពារភូមិនៅទួលសភីហ្នឹង យីកុំនិយាយអញ្ចឹងបងខ្ញុំដូចជាភ័យដល់ហើយ ដឹងល្មិច ណែ ខែងលោកអាកាលមកលេងឆ្នាំមុននោះដឹងកាត់ទៅអាបិនោះដឹង ខ្ញុំអត់យល់ដែរកូនខ្ញុំគឺជាកូនប្រុសហ៎ ដែរ ខ្ញុំសប្បាយចិត្តណាស់បងមិនអីទេ ហើយ ឥឡូវ ពងតោកមកចំហៀងដូចអ្នកប្រុសណា តោកឲ្យម៉េច តោកហើយក្បាល លេងសើចទេ ក្បាលទៅពេកតងាលដូចគ្នាក្បាល អញ្ចឹងហ៎ តិចលោកប្រុសសួរដូចឆ្ងល់ក្បាលនឹងទៅពេកពីកំណើតអីក៏ទៅពេក អូក៏អត់ទេគឺខ្ញុំទៅតែតពេកតាទៅ លើក ទៅតែរៀងតងើបន្តិចតា លើពីណាថាទឹកយកអ្នកស្រីនឹងពេលយប់ឡើងអ្នកស្រីបោចល្មិច មិនមែន បាទចេះ ទេ ទាំងណា កាលពីមុនមកខ្ញុំក្រ ប៉ុន្តែខ្ញុំចាប់ដៃជាមួយនឹងប្រពន្ធរបស់ខ្ញុំរស់ស៊ីរហូតដល់មានដោយសារតែខ្ញុំគិតច្រើន ខ្ញុំឮអ្នកស្រីលួចនិយាយប្រាប់ខ្ញុំហ៎ថាគោវាអត់មានដោះទេអត់មានដៃកាន់ទេវាបើវាបុកដល់ពេលអ្នកប្រុសឯងមានដៃដែរដល់ពេលបើនឹងមិនបានបុកដល់ចឹងអ្នកស្រីគាត់ចេះតែបោចទៅបានក្បាលទៅងា កុំនិយាយចឹង ខ្ញុំទៅហើយកុំភ្លេចចាប់បញ្ញាប់ទៅលេងប្រពន្ធផង ខ្ញុំ អើមិនអីទេចាំខ្ញុំទៅមើលសម្បត្តិប្រពន្ធខ្ញុំមើលតើគេផ្ញើរឿងអីខ្លះទៅយីចម្លែកណាស់ហេតុអីបានជាដឹងតែខ្ញុំនៅទីនេះទៅវិញតាមកាប៉ាត់គឺអញ្ចឹងទេកូនរបស់ខ្ញុំកើតហើយគឺជាកូនប្រុសត្រូវការឲ្យខ្ញុំបញ្ញាប់ធ្វើដំណើរដើម្បីទៅដាក់ឈ្មោះឲ្យកូនហើយ តែនិយាយរឿងអីហ្នឹងបងនិយាយតែអញ្ចឹង តាមកាប៉ាត់ទៅអូនគ្មានអីទេ អត់មានអីទេ មែនហើយ នេះឆននិយាយតែអញតើបងឆ្ងល់ អូនណា ចា ម្ដាយរបស់បងមានការផ្ញើសម្បត្តិឲ្យបងធ្វើដំណើរទៅជួបគាត់ ប្រហែលជាគាត់បារម្ភហើយបងត្រូវហើយបើបងទៅរកម៉ែខ្ញុំក៏ចង់ស្គាល់នៅផ្ទះបងនិងគ្រួសារបងដែរហើយអត់ទៅអត់ មិនបានទេអូនម្ដាយរបស់បងបញ្ញាប់ឲ្យបងធ្វើដំណើរដើម្បីទៅជួបគាត់គាត់បញ្ជូនបងទៅកាន់នៅសមរភូមិដើម្បីប្រយុទ្ធជាមួយនឹងសត្រូវ តែ បើសិនជាអូនទៅគឺគ្មានពេលវេលានឹងអាចមើលថែទាំអូនបានទេ តែអូនចង់ស្គាល់ចង់ស្គាល់គាត់ណាបង មិនអីទេការឲ្យបងសម្រេចនៅកិច្ចការងារទាំងឡាយនៅក្នុងសមរភូមិរួចរាល់បងនឹងបញ្ញាប់មកនាំអូនចូលទៅក្នុងវិមានរបស់បងជួបនឹងម្ដាយរបស់បងចាក់ជាមិនខាន តែបានបងមិនឲ្យអូនទៅអូនខ្លាចតែព្រមបងមកមិនតាន់តែអូនសម្រាប់កូនណា បងចង់តាណាហ្នឹង បងចង់លាអូនទាំងពីរធ្វើដំណើរទៅកាន់វិមានដើម្បីទទួលរាជបញ្ជាអំពីនៃម្ដាយរបស់បងគាត់ឲ្យបងទៅកាន់នៃសមរភូមិដើម្បីទៅការពារនៃដែនបរិសមារបស់យើងព្រោះមានសត្រូវមកឈ្លានពានឥឡូវនេះវាបំពេញខ្លាំងណាស់ទោះបីជាយើងខំប្រឹងហាស្ដីនិយាយយ៉ាងម៉េចចំពោះពួកវាក៏ពួកវាមិនស្ដាប់ដែរវាខំប្រឹងតែតចេះចង់ឈ្នះចាញ់ចង់បាននៃទឹកដីរបស់យើងតែប៉ុណ្ណោះអញ្ចឹងហើយមានតែបដូរជីវិតដើម្បីទៅការពារនៃសមរភូមិការពារកិត្តិយសជូនជាតិរបស់យើងណាអូនក ុំពិបាកចិត្តណាបងណាបងនៅជាមួយខ្ញុំហើយចាំខ្ញុំមើលថែជំនួសបងទៅចោល ល្អក្នុងរយៈពេល7ថ្ងៃទៀតបើសិនជាកូនរបស់យើងកើតទុកឲ្យបងជាអ្នកដាក់ឈ្មោះឲ្យណាអូនណា តែ7ថ្ងៃទេបងតែតាម7ថ្ងៃមែនទេបង មែនហើយអូនអូនពេកឲ្យឆឹងជនជាតិនេះគេមរតកអំពីលោកឪពុកនិងអ្នកម្ដាយរបស់បងបើសិនជាបងស្រឡាញ់នារីណាហើយត្រូវតែផ្ដល់ចិញ្ចៀននោះទុកជាអនុស្សាវរីយ៍សម្រាប់ទុកឲ្យកូនរបស់យើងអញ្ចឹងអូនយកចិញ្ចៀននេះទៅ សាក់សំតែដឹងហើយក៏ជាចិញ្ចៀនរបស់បង នេះ បងវងតកូលមក អានេះគេហៅថាជាតំណាងនៃសក្តីស្នេហារបស់យើងនោះអីណែអូនទទួលទុកទៅ អញ្ចឹងក៏បានណាអូនអរគុណណាស់តែបងឲ្យអូននេះបើបងឃ្លាតទៅគឺអូនសម្លឹងមើលចិញ្ចៀននេះដូចបានឃើញបងអញ្ចឹងណា ចិញ្ចៀននេះមានត្រាទុកណែត្រាដាក់ឈ្មោះបងផងឃើញទេ បងអាកុំភ្លេចណាតែ7ថ្ងៃទេបងត្រូវតែមកយកពួកខ្ញុំទៅក្នុងវិមានបងដែរ បងតែសិនហើយអូនកុំព្រួយបារម្ភអីបងបញ្ញាប់ត្រឡប់មកវិញមកជួបអូនទាំងពីរមិនឲ្យអ្នកទាំងពីរនេះព្រួយបារម្ភអំពីបងតទៅទៀតទេណាអូនណា ចាបង អើអូនណាបងបញ្ញាប់ធ្វើដំណើរទៅហើយណាអូនណា ធ្វើដំណើរឲ្យស្រួលណាបងណាកុំបារម្ភពីគាត់អីណាបងណា ពិសេសតែបងដូចជាមិនអត់ចិត្តសោះគាត់ដូចជាបញ្ញាបញ្ញាលណា អើយបងអាកុំប្រកាន់នឹងគាត់អីប្រហែលគាត់នេះមាន គ្រប់ខែហើយបងប្រួយបារម្ភខ្លាចគាត់មកមិនទាន់បងសម្រាលកូននេះដល់ថ្នាក់ផ្ដាយផ្ដាំបងសម្រាលមុនដែលគាត់មកមិនឲ្យដាក់ឈ្មោះកូនផងបងអាបងកុំគិតច្រើនអីណាបងណាប្រយ័ត្នប៉ះពាល់ដល់កូននេះបងមិនគិតក៏បានព្រោះបងមានអូនឯងហើយចាតែ7ថ្ងៃប៉ុណ្ណោះគាត់នឹងត្រឡប់មករកបងវិញហើយអឺមកចឹងបងឯងចូលទៅសម្រាលតាណាបងណាចាអូនតា ប្រពន្ធជាទីស្រឡាញ់របស់បងតាមការពិតទៅបងមិនចង់ផូតផោកុហកអូននោះទេគ្រាន់តែមិនទាន់ដល់ពេលវេលាដែលបងនឹងអាចសារភាពប្រាប់អូនតែប៉ុណ្ណោះក្នុងទ្រុងរបស់បងអូនណែណាអូនស្ទើរតែមិនហ៊ានហាស្ដីចំពោះអូនយ៉ាងម៉េចផងសុំទោសចិត្តណាអូនណាថ្លៃអើយសូមអូនណាមេត្តាសូមអូននាងអើយមេត្តាពៅបងមិនចង់ឃ្លាតណាឡើយណាស្រស់ពៅអើយពិសីងើយតែបងសូមសន្យាការពាររូបពៅចោរណយរយៈពេល7ថ្ងៃបងវិលវ័យវិញហើយណាការព្រួយបារម្ភវាតែងតែមាននៅក្នុងចិត្តរបស់ខ្ញុំហើយការលាក់នៃអត្តកំបាំងទាំងឡាយអំពីនៃប្រពន្ធរបស់ខ្ញុំទាំងពីរក៏ជារឿងមួយដែលមិនគួរគប្បីដែរក៏ប៉ុន្តែយ៉ាងណាមិញការកម្ចាត់នៃពួកចោរកម្មពួកឈ្លានពាននៃទឹកដីរបស់យើងក៏ខ្ញុំនៅតែមាននៃកម្លាំងចិត្តសំខាន់បំផុតខ្ញុំត្រូវតែធ្វើដំណើរប្រញាប់ទៅកាន់នៃវិមានរបស់ខ្ញុំដើម្បីចង់រកឈ្មោះណាល្អល្អដាក់កូនប្រុសរបស់ខ្ញុំផង អាតោបងវិចធំណាស់វៃដែរហើយចុះឯងធ្វើដំណើរទៅណាមកណាបានជាមកនៅទីព្រៃដែលជាកន្លែងរបស់អញអត់ទោះលោកតាមតែប៉ុន្តែខ្ញុំមិនដឹងថាទីនេះគឺជាកន្លែងដែលអស់លោកកាន់កាប់នោះទេទីកន្លែងដែលខ្ញុំធ្លាប់ដើរឆ្លងកាត់ទីនេះរាល់ដងមិនដែលឃើញមុខមាត់របស់លោកដែលនៅទីនេះតទៅសោះអូឯងមិនដែលឃើញមុខមិនដែលឃើញមាត់របស់អញបាទកាប់អត់ហើយមែនឯងវាមិនដែលឃើញនោះទេក៏ប៉ុន្តែអញចង់សួរឯងមួយម៉ាត់ថានៅក្នុងបង្វិចរបស់ឯងនេះវាមានស្អីខ្លះអ្វីមានហូបប្រមួងនិងមានប្រាក់កាក់បន្តិចបន្តួចសម្រាប់ដែលខ្ញុំធ្វើដំណើរតាមមានការអីហ៎លោកមានប្រាក់កាក់នៅក្នុងបង្វិចនេះហ៎អើអញប្រាប់ឯងឲ្យបានច្បាស់ទៅចុះថាបើមានមាសមានប្រាក់នៅក្នុងបង្វិចនេះឯងឆាប់ប្រគល់ឲ្យអញណែលោកប្រាក់នៅក្នុងបង្វិចនេះគឺជាកម្លាំងញើសឈាមរបស់ខ្ញុំចុះលោកឯងជាណាណាមកទៀមទាប្រាក់ចេញអំពីនេះខ្លួនរបស់ខ្ញុំ ធ្វើរកវាប្រៀបបានដូចជាចោលចឹង មែនអញជាចោល តាមតែទៅឯងគឺជាជនអន្តរថៃដែលធ្វើបាបប្រជាជនតាអាថោកទៀត មែន អញរកមុខយូរហើយទៅតែឃើញពេលនឹក អូឯងតាមរកអញ ចង់កំចាត់ឯងឲ្យស្លាប់សូត្រណាឥឡូវនេះតាមដង អូមានថ្វីដៃណាណោះ អញរកមុខយូរហើយទៅតែឃើញពេលនឹកពេលឯងបានឃើញព្រាមចង់តែកំចាត់ឲ្យស្លាប់ឥឡូវ បាន ខ្លួនជាមនុស្សប្រុសលេយ៉ាប្រព្រឹត្តតែអំពើមកគ្រោកណាដើរកាប់ឆឹងឆឹងប្លន់ណាតាមតអំពើចិត្ត ណាចំសៀតណែអាចមសៀតណាប្រៀបបាននឹងអេស្មៅអាថ្ងៃនេះអញប្រដៅប្រដៅអូស្គលដៃម្ដងណាណាចំសៀតណាចំសៀតណាប្រៀបបាននឹងស្មៅអាអញត្រូវប្រដៅប្រដៅអូស្គាល់ដៃម្ដងណាបើចង់សុខកាយសុខកាយនៅពេលនេះម្ដងណាឲ្យបងវិញអញផងអញផងក្រែងលោមានជីវិតរស់ហើយ បាត់ជាផ្ដាស់ផ្ដាស់មែនឡើងលើឈាមរបស់គេដែលខំសន្សំទុកមិនគួរឡើយឯងមកបំផ្លាញនេះជីវិតរបស់គេណាយ៉ាងណាមិញឯងមកជួបនឹងយើងគឺជាការសើរបស់ពួកឯងហើយយើងមិនមែនជាមនុស្សដែលទុនអន់ថយដូចជាអ្នកដទៃដែលឯងបានធ្លាប់ជួបកន្លងមកនោះទេ បាន ថ្ងៃនេះមកបានជួបពួកឯងហើយយើងនឹងឲ្យពួកឯងស្គាល់អំពីស្នាដៃរបស់យើងតែម្ដង អញក៏ចង់ដឹងថ្មីដៃរបស់ឯងដែរតើឯងវាខ្លាំងដល់កម្រិតណាបានជាហានហានខ្លាមិនព្រមឲ្យបង្វិចមកអញលើកអាវុធឯងមក ខ្លួនជាកូនខ្មែរមិនព្រមយកខ្លួនដើម្បីទៅការពារមាតុភូមិរបស់ខ្លួនបែរជាធ្វើអំពើថោកទាបមិនខ្លាចគេយកទៅដាក់ទោសយើងកាត់ទោសឲ្យឯងនៅក្នុងពេលនេះទៅចុះ កុំមកចេះបណ្ដោយបណ្ដោយរបស់ឯង ថ្វីដៃកំពេចកំពុកហ៊ានមកចង់តតាំងជាមួយនឹងអញ ឯងព្រមប្រកបប្រវិញនេះឲ្យអញភ្លាមបើសិនជាឯងមិនចង់ងាប់អាយ៉ាវាបោះធំដាក់វាទៅបោះធំដល់ឈាម មុខឯងមួយຕົកកមិនចំណេញដល់ចេញកងខាត ជើងរបស់ខ្ញុំបាត់ ត្រូវតែសម្រាប់វា បោះធំ សម្លាញ់ ជើងបើឯងបាត់ហើយ ហើយចោលអាណាមកពីណាមួយទៀតហើយបីអូអាតោពងវិចធំណាស់អី ពួកឯងជាអ្នកណា ហើយក៏ចង់ដឹងស្គាល់ឈ្មោះអញដែរ មកខំនោះទេ ចៅ ឯងគឺជាចៅហ៎ មែន ពិតជាថោកទាបជាទីបំផុតការងារសុចរិតទៀងត្រង់ហេតុអីបានជាឯងការងារសុចរិតទៀងត្រង់ហេតុអ្វីបានជាពួកឯងមិនធ្វើ អូ បែរជាធ្វើអំពើពីលាអាវ៉ាសែធ្វើឲ្យសង្គមសោកខ្ពើមយ៉ាងនេះ ការងាររបស់អញសុចរិតប៉ុណ្ណឹងហើយឯងថាមិនសុចរិតទៀតទេ ថ្ងៃនេះឯងធ្វើបាបសម្លាញ់របស់យើងយើងមិនអត់ឱនឲ្យឯងនោះទេ អូសម្លាញ់របស់ឯងហ៎ឥឡូវនេះសម្លាញ់របស់ឯងបានបាក់ជើងទៅហើយឥឡូវនេះនៅឡើយនៅឯងម្នាក់ទៀតឥឡូវបើឯងចង់មានជីវិតរស់ហើយខ្លួនស្អាតបាតវិលទៅផ្ទះឯងវិញឆាប់ឲ្យបង្វិចអញ ឯងក្លងសាក់សតរបស់អញសិនណា បានអតោអតោឯងត្រូវតែបណ្ដាយបណ្ដាយអានេះឲ្យអញ បានន័យថាឯងមកនេះគឺមកជួយនឹងមិត្តសម្លាញ់របស់ឯងបានឯងលើកដៃរបស់ឯងមកប្រយុទ្ធជាមួយនឹងអញឯងច្បាស់ជាចៅឆ្អឹងនៅក្នុងទីព្រៃនេះហើយវើយ សម្លាប់ផងសម្លាប់សម្លាប់ទៅសម្លាញ់អូយគ្នាអរគុណណាស់សម្លាញ់មិនស្មានថាស្នាដៃរបស់ឯងក៏ពិការ